ប្រាសាទអង្គរវត្តប្រាសាទអង្គរវត្តត្រូវបានកសាងឡើងនៅក្នុងឆ្នាំ1122នៃគ្រិស្តសករាជដែលត្រូវនឹងសតវត្សទី12នៅក្នុងរជ្ជកាលរបស់ព្រះបាទសូរ្យវរ្ម័នទី2ប្រាសាទនេះបានសាងសង់ឡើងនៅក្នុងពហុបំណងច្រើនយ៉ាងរបស់ព្រះបាទសូរ្យវរ្ម័នទី2ដោយការឧទ្ទិសថ្វាយដល់អាទិទេពមួយព្រះអង្គគឺព្រះវិស្ណុនឹងជាការរំលឹកដល់ស្នាដៃរបស់ព្រះបាទសូរ្យវរ្ម័នទី2ដោយអង្គឯងផ្ទាល់និងជាទីឋានបរមសុខនៅពេលដែលទ្រង់សោយទិវង្គតប្រាសាទអង្គរវត្តត្រូវបានបោះបង់ចោលដោយសង្គ្រាមឈ្លានពានរបស់កងទ័ពសៀមនៅក្នុងអំឡុងសតវត្សទី14ដោយព្រះបាទបរមរាជាទី1នៃអង្គពុញ្ញាយ៉ាតដែលបានប្រកាសចាក់ចោលរាជធានីអង្គរនៅក្នុងឆ្នាំ1388នៃគ្រិស្តសករាជបើយោងទៅតាមពង្សាវតារនៃកំណត់ត្រាប្រវត្តិសាស្ត្ររបស់កម្ពុជានៅក្នុងសិភៅឯកសារមហាបុរសខ្មែរនៅក្នុងឆ្នាំ1929ប្រាសាទអង្គរវត្តបានបន្តបោះបង់ចោលរហូតដល់រាជព្រះបាទចន្ទរាជាដែលបានលើកកងទ័ពលង្វែកទៅកំចាត់សៀមនៅតំបន់អង្គរនៅក្នុងឆ្នាំ1540នៃគ្រិស្តសករាជក្រោយមកទើបព្រះអង្គបានជួសជុលប្រាសាទអង្គរវត្តត្រង់រោងថែវចម្លាក់នៃផ្នែកខាងកើតឈៀងខាងជើងចំណែកឯផ្នែកខាងលើនៃទូប៉មកណ្ដាលមានតតាំងនៃការលម្អដោយរូបព្រះពុទ្ធ4អង្គឈរបែរខ្នងទល់គ្នាទៅរកទិសធំទាំង4ដែលត្រូវបានតម្កល់បិទទូប៉មកណ្ដាលនៃកុបុរៈប្រាសាទអង្គរវត្តមានកម្ពស់65ម៉ែត្រនិងមានជើងសសរសរុប1532ដើមនិងបានប្រើប្រាស់កម្លាំងពលកម្មសរុបប្រមាណជាង300,000នាក់ដោយសាងសង់នៅក្នុងទំហំផ្ទៃដី 162.6 ហិកតានិងលើផ្ទៃដីសរុប402ហិកតានិងបានប្រើប្រាស់សត្វដំរីប្រមាណជាង 6,000 ក្បាលនៅក្នុងការដឹកជញ្ជូននៅកំណាត់ថ្មធំៗដែលយកមកសាងសង់ប្រមាណជាង 10 លានតោនជាមួយនឹងពេលវេលានៃរយៈពេលសាងសង់ប្រមាណជាង 28 ឆ្នាំប្រាសាទអង្គរវត្តត្រូវបានរចនាឡើងតាមលំនាំនៃភ្នំព្រះសុមេរុដែលជាលំនៅឋានរបស់ពួកទេវៈឬពួកទេវតានៅក្នុងជំនឿទេវកថារបស់សាសនាហិណ្ឌូអង្គរវត្តមានរាងជាចតុកោណកែងដែលមានកសិណឬគូទឹកព័ទ្ធជុំវិញប្រមាណ16គីឡូម៉ែត្រចំណែកកសិណពិតប្រាកដរបស់ប្រាសាទមានបណ្ដោយប្រវែង1500ម៉ែត្រគុណនឹងទទឹង1300ម៉ែត្រផ្លូវធំដែលចូលទៅទិសខាងលិចដល់ប្រាសាទកណ្ដាលមានប្រវែង250ម៉ែត្រកំពូលប្រាសាទមានសណ្ឋានដូចជាផ្កាឈូកក្រពុំប្រាសាទអង្គរវត្តមានកំពូល5តំណាងឲ្យបញ្ចខន្ធទាំង5ដែលជាខន្ធទាំង5របស់មនុស្សប្រាសាទអង្គរវត្តបែរមុខទៅទិសខាងលិចតំណាងឲ្យសេចក្តីផុតតបតាមដំណើរគោចររបស់ព្រះអាទិត្យដែលធ្វើដំណើរពីថ្ងៃរះទៅទិសខាងកើត
ហើយរលត់ទៅវិញនៅទិសខាងលិច